សូមស្វាគមន៍ប្រិយមិត្តពុកម៉ែបងប្អូនជាទីមេត្រីក្រសួងវប្បធម៌បានផ្ដល់សិទ្ធិឲ្យក្រុមអ្នកស្រាវជ្រាវដំណើរខ្មែរផលិតបទចម្រៀង 15 បទដែលបាត់បង់នោះឡើងវិញ សូមរំលឹកថយក្រោយបន្តិចផងដែរថាកាលពីថ្ងៃទី14ខែមិថុនាឆ្នាំ2023លោកបឺតសម្រេច របស់អត្រេកសំលេងមាសសិនស៊ីសមុទ្រគឺនៅពេលដែលលោកមានវ័យ14ឆ្នាំដោយសារតែម្តាយបង្កើតរបស់លោកបានទៅរៀបការជាមួយស្វាមីថ្មីនិងបានចាក់ចេញពីលោកដែលធ្វើឲ្យលោករស់នៅជាមួយម្តាយចិញ្ចឹមហើយលោកបានដឹងពីពងសាវតារបស់លោកតាមរយៈពាក្យសម្ដីរបស់ម្តាយចិញ្ចឹមតែប៉ុណ្ណោះបានធ្វើឲ្យមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមទាំងក្នុងនិងក្រៅប្រទេសបានមានការភ្ញាក់ផ្អើលជាខ្លាំងបានធ្វើឲ្យមហាជនមួយចំនួនខ្លះជឿនិ
ើញដូចនេះក្រសួងវប្បធម៌និងវិចិត្រសិល្បៈក៏សម្រេចចិត្តប្រគល់សិទ្ធិឲ្យក្រុមអ្នកស្រាវជ្រាវដំណើរខ្មែរផលិតឡើងវិញនៅបទចម្រៀង15បទដែលបានវិនិច្ឆ័យបាត់បង់ដើម្បីទុកជាប្រយោជន៍ជូនជាតិទាំងមូលប្រធានក្រុមដំណើរខ្មែរលោកវីរៈវារានីបានលើកឡើងថាលោកពិតជារំភើបនិងអរគុណដល់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានអនុញ្ញាតផ្ដល់សិទ្ធិចម្រៀងគ្មានមរតកសាសចំនួន15បទដែលខ្ញុំបានដើម្បីផលិតឡើងវិញនិងផ្សព្វផ្សាយក្នុងបណ្ដាញសង្គម YouTube និង Facebook លោកបញ្ជាក់ថាថ្ងៃនេះជាជំហានទី1នៃគម្រោងផែនការរបស់ក្រុមដំណើរខ្មែរក្នុងការលើកស្ទួយទ្រទ្រង់វិស័យសិល្បៈខ្មែរលោកថាចម្រៀងទាំង15បទនេះបានវិនិច្ឆ័យបាត់បង់ទៅហើយនៅសល់តែស្លាកស្នាមអនុស្សាវរីយ៍នៃការចងចាំដ៏មានតម្លៃមិនអាចកាត់ថ្លៃពំបានហេតុនេះហើយបានជាជំរុញចិត្តឲ្យខ្ញុំផលិតចម្រៀងទាំងនេះឡើងវិញដើម្បីឧត្តមប្រយោជន៍ប្រជាជាតិយើងទាំងមូលបើតាមលោកវីរៈវារានីថាបទចម្រៀងទាំងអស់នេះក្រុមដំណើរខ្មែរបានចំណាយពេលស្រាវជ្រាវលំអិតលើបទនីមួយៗដើម្បីយកមកផលិតឡើងវិញកុំឲ្យប្រះចាកខ្លាំងពីច្បាប់ដើមបើទោះបីជាបទចម្រៀងទាំងនោះបានបាត់បង់អស់ទៅហើយក្តីលោកបន្ថែមថាចម្រៀងទាំង15បទនៃគម្រោងដំបូងនេះមាន7បទជាបទតាក់ទងនឹងទីតាំងភូមិសាស្ត្រនិង8បទទៀតជាបទចម្រៀងដកស្រង់ចេញពីខ្សែភាពយន្តយ៉ាងណាលោកបានថ្លែងអំណរគុណដល់ភាគីពាក់ព័ន្ធរួមមានលោកស៊ឹមសាន់តាជាប្រធាននាយកដ្ឋានកម្មសិទ្ធិបញ្ញានិងសិទ្ធិប្រហាក់ប្រហែលដែលបានជួយគ្រប់គ្រងការងារនេះហើយលោកក៏អរគុណដល់សមាជិកសមាធិការក្នុងក្រុមដំណើរខ្មែរទាំងអស់ដែលបានជួយនិងកំពុងជួយផលិតចម្រៀងនេះឡើងវិញលោកបញ្ជាក់បន្ថែមថាជំហានដំបូងពួកយើងផលិតជាសំឡេងសិនបន្ទាប់មកពួកយើងនឹងផលិតជាវីដេអូចម្រៀងទៅតាមអត្តន័យចម្រៀងទាំងអស់នោះយ៉ាងណាមិញមហាជនក្រោយពីឃើញបែបនេះក៏បានចូលទៅខមមិនសូមសរសើរទាំងក្រុមអ្នកស្រាវជ្រាវដំណើរខ្មែរនិងអ្នកគ្រប់គ្រងដែលនៅចងចាំបទចម្រៀងពីដើមៗ